ព្រត់ជុនស្ទូចចល័តអាចប្រតិបត្តិការបានដោយអ្នកដែលមានចំនួនប៉ុណ្ណោះសំឆ្លៃនៅសំណួរករណីបន្ទុកលើមានតម្ងន់5តោនឬច្រើនជាងនេះគេមិនអាចប្រតិបត្តិការបានទេប្រសិនបើมันមានវត្ថុមួយយ៉ាង ហើយគេមិនអាចប្រតិបត្តិការបានទេប្រសិនបើគ្មានអ្វីចម្លាយគឺវិញ្ញាបនបត្រប្រតិបត្តិការដែលមានបន្ទុកលើក1តោនឬច្រើនជាងនេះឬតិចជាង5តោន ចាំបាច់ត្រូវការវះបណ្ដោះបណ្ដាលចំណៀងប៉ុន្តែករណី5តោនឬចរានជាងនេះចាំបាច់ត្រូវការវិញ្ញាបនបត្រនៅពេលបំពេញការងារជាមួយរថយន្តស្ទូចចល័តចូលប្រកាសថាប្រតិបត្តិកមានការយល់ដឹងអំពីបន្ទុកលើកនៃដងសន្ទូច ចាំចូលទៅក្រៅបន្ទុកស្ទូចនៅពេលកម្ពុម្ពបំពេញការងារស្ទូចដាច់ខាតមិនអនុញ្ញាតឲ្យមនុស្សចូលក្រៅបន្ទុកដោយស្រែកហៅផ្លុំកញ្ចែបន្លឺស៊ីរ៉ែនលនឹងលប្រសិនបើមានសម្ពាធលើកហួសផុតក្បាល ចោតកាងេះសិនហើយពិនិត្យមើលទីតាំងដាក់សំភារៈគ្រោះធណៈអំឡុងពេលស្ទុយលើកជារឿយៗមានភាពធ្ងន់ធ្ងរនៅពេលរងរបួសពិតជាធ្ងន់ធ្ងរណាស់ នៅក្នុងការបំពេញការងារស្ទុចលើកនៃកិច្ចការពង្រឹងវាពិបាកក្នុងការប្រើប្រាស់សមត្ថភាពជំនាញផ្សេងផ្សេងដោយផ្អែកលើបន្ទុកលើកនៃរទ្យយន្តស្ទុចដូច្នេះជីកលការអ្នកដែលបានបញ្ចប់ការបំដោះបណ្ដាជំនាញគួរតែអនុវត្តការងារនេះសូមដាក់ វិញ្ញាបនបត្របញ្ជាជំនាញតាមខ្លួនជំនាញនៅពេលបំពេញការងារស្ទុចលើកនៅពេលបំពេញការងារស្ទុចលើកចৌអនុវត្តយុទ្ធនេយការ333ការលើកផតឌីណាមិក គឺការលើកបាន30សង់ទីម៉ែត្រនិងពិនិត្យលំនឹងបន្ទុកថាតើមានការត្រេតដែរឬទេផ្អាក3វិនិតិឬលើសដើម្បីពិនិត្យកញ្ចប់និងប្រកាសថាបន្ទុកមិនដាច់ជាក់ចេញក្នុងចម្ងាយ3ម៉ែត្រ ពីបន្ទុកដោយការខ្សែទប់ហើយពីនិត្យបន្ទុកនិងខ្សែពួរឡើងវិញມັນអាចទៅណារួចដូចជាថាការធ្លាក់បន្ទុកពិតជាកើតឡើងដោយសារតៃកតាផ្សេងៗនេះជាករណីបន្ទុកស្ទួយប៉ះនឹងដៃធ្នឹម ハイសំភិរៈធ្លាក់ទៅដីដោយសារតែដាច់បន្ទុកប្រសិនបាបន្ទុកបះនឹងវត្ថុបន្ទុកនឹងដាច់ធ្លាក់ដើម្បីជៀសវាងបញ្ហានេះចូលប្រើខ្សែពួរយឺតដោយប្រុងប្រយ័ត្ននៅពេលទម្លាក់បន្ទុកនេះជាករណីដោយសារការឈប់ឬបាត់ភ្លាមភ្លាម បង្កាត់កម្លាំងដកខ្លាំងដែលជះទៅលើបន្ទុកស្ទូចធ្វើឲ្យដាច់ប្រតិបត្តិកដងសន្ទូចមិនគួរធ្វើសកម្មភាពព្រ្លៀមព្រ្លៀមដែលជះកម្លាំងទៅវត្តុស្ទូចឡាយទូបីជាកម្លាំងខ្សែស្ថិតនៅកម្រិតអនុញ្ញាតក៏ដោយបន្ទុកនៅលើខ្សែ នឹងកាត់ឡើងនៅពេលប្រើប្រាស់វិធីស្ទូចមិនត្រឹមត្រូវឧបទីហោប្រសិនបើមុំធំតម្ងន់បន្ទុកកើនឡើងដែលអាចបណ្តាលឲ្យដាច់ខ្សែម្យ៉ាងទៀតនៅពេលចងសំភារៈមិនស្មើបន្ទុកធ្ងន់នឹងរុញទៅមកខាង ដែលបណ្ដាលឲ្យដាច់ខ្សែបន្ទុកយងរំកិលគូឲ្យកកសម្គាល់ដោយចលនាតិចតិចឬដោយប្រតិបត្តិការកំពោះសំដៅអ្នកត្រូវប្រុងប្រយ័ត្នពីព្រោះវាអាចរំកិលដោយសារតែខ្សោយលៈនឹងលាក់ project ចម្ពោះបន្ទុករំកិលដើម្បីជៀសវាងការគៀបជាប់នេះជាករណីដែលបន្ទុកត្រូវស្ទុយឡើងដោយមិនចាប់អារម្មណ៍នឹងការគៀបជាប់ហើយសំភារៈរង្គើគូឲ្យកកសម្គាល់ហើយបុគ្គលិកគៀបជាប់នៅចន្លោះទ្រុងរត់យូននឹងសំភារៈ ដើម្បីការពៀកុំអោយកើតមានគ្រោះថ្នាក់បែបនេះសូមអ្នកគោរពទៅតាមចំណុចដូចខាងក្រោមមានគ្រោះថ្នាក់កើតឡើងច្រើនដោយសារតែចលនាបន្ទុកដោយចៃដនដូច្នេះចូលប្រយ័ត្ននៅពេលស្ទុះលើកសំភារៈអាចរំកើកដោយសារតែកតាផ្សេងផ្សេងដូចជា ការចាត់ចែងដងសន្ទੂចមិនត្រឹមត្រូវឬផ្ដោសញ្ញាមិនបានច្បាស់លាស់ដើម្បីបង្ការការរងរបួសដោយសារតែដងសន្ទੂចការងារយោងនឹងលើកសូមអ្នកប្រុងប្រយ័ត្នចំពោះចំណុចដូចបានបង្ហាញនេះ